នាយរដ្ឋមន្ត្រីអូស្ត្រាលីលោក Scott Morrison បានចោទទីក្រុងបេកាំងអំពីការបង្កសកម្មភាពបំផ្ទុះបំភ័យបន្ទាប់ពីនាវាយុទ្ធារបស់ចិនបានប្រាកកាំរស្មីឡាស៊ែរតម្រង់ទៅលើយន្តហោះល្បាតដែនសមុទ្ររបស់យោធាអូស្ត្រាលីកាលពីប៉ុន្មានថ្ងៃមុននេះបានតាមការចៃផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃអាទិត្យទី20ខែកុម្ភៈឆ្នាំ2022យើងតាមសេចក្តីថ្លែងការណ៍របស់ក្រសួងការបរទេសអូស្ត្រាលីយន្តហោះល្បាតដែនសមុទ្ររបស់អូស្ត្រាលីថ្នាក់ P8A Poseidon បាន ទូររងការបាញ់កម្មរះស្មីលេសៀនុ២សំណាក់នីវយុធិរបស់កងទ័ពជើងទឹកចិនកាលពីថ្ងៃព្រហស្បតិ៍នេះជំនវិញហេតុការណ៍នេះលោក மோ រេសុនបានចាត់ទុកវាថាជាការបង្កសកម្មភាពបំផ្ទុះបំភ័យដែលมันអាចទៅលើកបានហើយរដ្ឋថាពិបាករបស់លោកនិងទីមទីមានការបោះស្រាយពីទីក្រុងពេកាំងរដ្ឋមន្ត្រីការបរទេសអូស្ត្រាលីលោក피 թ ើដូតុនបានអះអាងថាហេតុការណ៍ខាងលើបានកើតឡើងនៅក្នុងដំបន់សេដ្ឋកិច្ចផ្តាច់មុខរបស់អូស្ត្រាលីពេលដែលនីវយុធិចិន២គ្រឿង ដំណើរឆ្ពោះទៅភៀកខាងកើតតាមសម័ត আরা ហ្វូរ៉ាដែលនៅចន្លប់ភៀកខាងជើងប្រទេសអូស្ត្រាលីនិងភៀកខាងត្បូងប្រទេសប៉ាពัวញូហ្គីនីគបបញ្ជាក់ថាទំនាក់ទំនងរវាងអូស្ត្រាលីហើយនិងចិនដែលជាដៃគូពាណិជ្ជកម្មធំបំផុតរបស់ខ្លួនបានធ្លាក់ចុះដុនដាបខ្លាំងបន្ទាប់ពីទីក្រុងកង់បេរ៉ាបានដាក់បំរាមឬក្រុមហ៊ុនបច្ចេកវិទ្យាចិន Huawei កាលពីឆ្នាំ2018រួមជាមួយការរត់បន្តច្បាប់ប្រឆាំងការជ្រៀតជ្រែកផ្នែកនយោបាយពីបរទេសក៏ដូចជាការទទួលឲ្យមានការសិបអង្គិតអៃ ក្រិកលើប្រភពដើមនៃไวรัส COVID-19 កម្មវិធីនេះឧបត្ថម្ភដោយ Foodpanda ដឹកជញ្ជូនលើពីអាហារ